ឆ្លើយសំណួរខ្ញុំត្រូវទទួលបានថង់មាសក្នុងសំណាងមួយឆ្លើយសំណួរខ្ញុំត្រូវទទួលបានថង់មាសក្នុងសំណាងមួយចូលរាប់ផ្លែឈើដែលមានក្របនៅខាងក្រៅបានពីរ ក្របនៅខាងក្រៅ strawberry ស្វាយចន្ទី ត្រឹមត្រូវតោះទៅបន្តទៀតចូលរាប់សត្វដែលមានឆ្អឹងនៅខាងក្នុងឲ្យបានពីរ អឺសត្វអីជីងចក់ អត់មានឆ្អឹងនៅខាងក្នុង ស្អីគេ jellyfish ខុសហើយបងអរគុណច្រើនបងដើមអីគេដែលអត់មានស្លឹក គិតឃើញ អរគុណច្រើនអរគុណសត្វស្លាបអីគេដែលមានស្លាបតែហោះអត់បាន អត់ដឹងទេអត់ដឹង អត់ចិត្តនៅ អត់ចិត្តទេ OK អរគុណច្រើនចូលរាប់សត្វដែលអត់មានឆ្អឹងនៅខាងក្នុងឲ្យបានពីរ រំរះ OK មួយត្រូវនេះឲ្យបានមួយក ៅច្រឡំ អត់ទេអត់ទេវាមានឆ្អឹងតែតែឆ្អឹងនៅខាងក្រៅអីគេយើងអឺដាក់ក្នុងស៊ុបហ៎ទុំ អូបកងមែន បកងបកង OK ត្រឹមត្រូវ អរគុណ តោះសត្វស្លាបអីគេដែលមានស្លាបតែហោះអត់បាន ទា ខុស កងែន ខុស OK អរគុណច្រើន OK តើសត្វអីដែលមានស្លាបតែហោះអត់បាន អូត្រី ខុសគិតមើលគិតមើលហ្មង មានស្លាប់ហត់បាន បាទវានៅទីជាអីចឹងណា សត្វកក់អូត្រីនេះឯងមានស្លាប់ហត់មិនរួច ខុសហើយបាទអរគុណច្រើនតើដើមអីដែលអត់មានស្លឹក ដើមឈើងាប់ហ្មង ទេដើមនៅនៅរស់ ដើមនៅរស់មែន យ៉ា ដើមបី ខុសអរគុណដើម្បីអីគេដើម្បីអូនលេងហ្គេមយកមាសសត្វអីដែលមានស្លាបតែហោះអត់បាន សត្វដែលមានស្លាបហើយហោះអត់បានហើយអើយមន់ថ្ម សត្វមានជីវិត មន់ស្បៃខៀវ មន់ស្បៃខៀវចម្លើយនេះពិតជាខុសស្រឡះតែម្ដងអរគុណច្រើន OK ណាស់នេះចឹងឆ្លើយត្រូវមានតែ2ទេអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយទៀត Peace.